បាទមិសួរបងប្អូនអរគ្នានឹងថ្ងៃថ្ងៃដែរគ្រូមកបន្តវីដេអូតេកោមៀតរបស់យើងបន្តទៀតវីដេអូមុនមុនគ្រូបានបរិញ្ញាបត្រឲ្យតេកោមៀតពីកូស៊ីណូស៊ីណូតង់សង់កូតង់សង់ហើយលក្ខណៈមួយចំនួនក៏គ្រូបានស្រាយឲ្យមើលដែរអញ្ចឹងបងប្អូនប្រកាសជាមើលឲ្យបានចេះបានច្រើនឥឡូវយើងចេះប៉ណ្ណឹងយើងអត់ស្គប់ទេយើងមកបន្តទៀតអញ្ចឹងថ្ងៃនេះដែរគ្រូបង្ហាញពីទិសបត់ស៊ីណូចំពោះបងប្អូនដែរពូកែក្នុងការស្វ័យសិក្សាស្រាវជ្រាវរបស់ឯងឬក៏រៀនត្រៀមប្រឡងវិជ្ជានានាសាប់ប្រកែនឹងអូខេប្រកាសជាពេញនិយមក្នុងការប្រើរូបមន្តអស់នឹងតែម្ដងចំពោះថ្នាក់ទី10គឺយើងរៀនអំពីអានឹងគឺប្រកាសជាជួបច្រើនអូខេចំពោះថ្ងៃនេះដែរគូស្រាយអំពីទិសបត់ស៊ីនុគឺអីគេជ្រុងនៃមុំតេកោណមួយនៅលើមុំនៃមុំតេកោណមួយស្មើនឹងជ្រុងនៃតេកោណនឹងអដែលលើមុំមួយទៀតហើយក៏ស្មើនឹងជ្រុងមួយទៀតលើមុំមួយទៀតស្មើនឹង2កាំនៃរងរង្វង់កន្លែងនេះគឺបញ្ជាក់ថាតេកោណនឹងគឺវាចារឹកក្នុងវងមានន័យថាវានៅក្នុងវងនឹងតែម្ដងអញ្ចឹងមុំទាំង4របស់វាគឺសិតតែជាមុំចារឹកក្នុងវងអូខេអញ្ចឹងក្នុងការស្រាយយើងមានស្រាយ3ករណីតែករណីនេះគូស្រាយក្នុងករណីវាជាមុំស្រួចអញ្ចឹងករណីជាមុំស្រួចមានន័យថាមុំតែកោណទាំង3ហ្នឹងគឺវាជាមុំស្រួចឥឡូវក្នុងការស្រាយទី1គូអាចគូអង្កត់ចិត្តនៃវងយើងចង់គូអង្កត់ចិត្តវងមួយណាក៏បានដែរឥឡូវគូយកមុំ C ក៏បានដែរតោះឥឡូវគូគូ first for Q ទៅតោះអញ្ចឹងបើយើងគូសង្កត់ចិត្តនៃវងយើងចង់ភ្ជាប់ពី A នេះក៏បានភ្ជាប់ពី C ក៏បានភ្ជាប់ពី B ក៏បានឥឡូវគូចង់ភ្ជាប់ពីចំណុច C នេះកោយកាត់ចិត្តនៃវងអញ្ចឹងគូគូដាច់ទៅដើម្បីយើងដឹងថានឹងយើងគ្រាន់តែយើងគូបន្លាយដើម្បីមើលទេអូខេអញ្ចឹងទី1គូអាចបន្លាយពីករណីអញ្ចឹងបើសិនតែគូបែម្ខាងនេះអញ្ចឹងគូបានតេកោណ1អញ្ចឹងបែម្ខាងនេះគូបានតេកោណ1អញ្ចឹងគូភ្ជាប់កន្លែងនេះមកកន្លែងនេះគូបានអីគេបានតេកោណ1តោះអញ្ចឹងតេកោណនេះគេឲ្យឈ្មោះថាតេកោណចរិតកន្លះវងអញ្ចឹងតេកោណចរិតកន្លះវងគឺវាមានរង្វង់មុំស្មើនឹង90ដឺក្រេអញ្ចឹងអានេះ90ដឺក្រេកន្លែងនេះហើយតេកោណនឹងជាតេកោណកែងអញ្ចឹងគឺអត់ដឹងថាកន្លែងនឹងតាំងអីគឺតាំងដោយអសរ D តោះអញ្ចឹងអានេះគឺជាផ្ចិតនៃរង្វង់អញ្ចឹងអង្កត់ ADC នេះគឺជាអង្កត់ផ្ចិតនៃរង្វង់អញ្ចឹងមានន័យថាប្រវែងនេះគឺ E ហើយប្រវែងនេះក៏ E ដូចគ្នាអញ្ចឹងបងប្អូនបានមើលវីដេអូគ្រូមុនក្នុងការស្រាយក្នុងការទាញក្នុងតកូនកែងណាគឺទាញស៊ីនុសនិងកូស៊ីនុសឥឡូវអញ្ចឹងគូយកមុំនេះអញ្ចឹងមុំនេះជាមួយមុំនេះគឺវាមានអីគេរង្វាស់ស្មើគ្នាអញ្ចឹងគូទាញមុំនឹងតែម្ដងអញ្ចឹងនៅក្នុងតេកោណរបស់យើងគឺតេកោណនេះគេអូខេឥឡូវគូបូកមួយមកគឺត្រីកោណ A កែកតង A អូខេហៅវិដេមកតោះតេកោណ D AC អញ្ចឹងតេកោណ D AC អញ្ចឹងតេកោណ D AC ហ្នឹងវាកែងត្រង់អីគេកែងត្រង់ A អូខេបើកែងត្រង់ A អញ្ចឹងយើងទាញតាមអីគេឥឡូវយើងចង់បានស៊ីនុសទៅអត់អញ្ចឹងទាញស៊ីនុសទៅអូខេអញ្ចឹងកែងត្រង់ A អញ្ចឹងយើងទាញរកស៊ីនុសរបស់យើងអញ្ចឹងស៊ីនុសស្មើអីគេស៊ីនុសនេះស៊ីនុសនេះគឺចង់បានមុំកន្លែង D នេះអូខេអញ្ចឹងស៊ីននៃមុំ D គឺស្មើអីគេជ្រុងឈោមលើអីប៉ូឥឡូវមើលអាណាឈោមមកឈោមនៃមុខ D គឺអសរ B អញ្ចឹងអសរ B គឺបាន B នៅលើអីគេអូខេ B នៅលើ D DC DC យើងនេះໄວនេះពី D មក C អានេះគឺជាអង្កត់ចិត្តនៃរង្វង់គឺលើ D DC ជ្រុងឈោមលើ E ប៉ូតោះ
អញ្ចឹងអូខេតានេះគឺ D D C sorry ចា D C ចាអូខេឥឡូវគូអាចទាញបន្តទៀតបានគូទាញបាននេះគូចង់បានអីគេចង់បាន D C ឬគឺចង់បាន B អញ្ចឹងយើងបោះទៅមកបានអូខេបើចង់បាន B គូទាញរួចអីគេវិញយកអានេះគរនេះតោះអូខេតែបើចង់បានអីគេចង់បាន D C គូរុញស៊ីនមកវិញអញ្ចឹងគូបាន D C អូខេ D C ហ្នឹងគូជំនួសឲ្យហើយបានហត់តោះមើលឲ្យហើយបើតើអានេះ DC វាស្មើនឹងប៉ណ្ណេះ A បូកប៉ណ្ណេះ A អញ្ចឹង A បូក A គឺបានប៉ុន្មានគឺបាន2 2A ឥឡូវគាត់ដាក់ 2A បាត់ហើយតោះ 2A វាស្មើនឹងគេ B នៅលើគេនៅលើ minimum mum D តោះអូខេតើកន្លែងហ្នឹងអញ្ចឹងបើសិនតែគូមើលទៅលើ mum D របស់យើងអានេះគឺជា mum D អានេះក៏ជា mum B អញ្ចឹងឃើញថាវាស្កាត់កន្លែងនេះនេះឃើញអត់ពីរនឹងជាមុំចរិតក្នុងវងស្កាត់ធ្នូរួមគឺធ្នូ A AC អញ្ចឹងបើស្កាត់ធ្នូរួម AC មានថាតម្លៃរបស់វារង្វាស់របស់វាគឺស្មើស្មើគ្នាអញ្ចឹងគឺបានមុំ B ស្មើទៅនឹងអីគេស្មើទៅនឹងមុំមុំ D ឥឡូវគូបញ្ជាក់តិចទៅអូខេស្កាត់ធ្នូ AB អូខេស្កាត់ធ្នូ A AC រួមអញ្ចឹងគូដាក់ថាស្កាត់អូខេឥឡូវបញ្ជាក់ត្រេះតិចទៅអានឹងគឺជាមុំចរិតក្នុងវងមុំចរិតអូខេស្កាត់ធ្នូអូខេអានេះជាកអូខេស្កាត់ធ្នូអា AC រូបតោះស្កាត់ធ្នូ AC រូបអញ្ចឹងវាស្កាត់ធ្នូ AC រូបមានថាមានរង្វាស់ស្មើស្មើគ្នាអញ្ចឹងគូទាញបាននៅកន្លែងហ្នឹងគឺបានអីគេតោះទាញត្រេះតោះโอเค P A ស្មើគេស្មើនឹង B នៅលើហ្មងនៅលើ minimum ដោយសារមុំ D គឺស្មើនឹងមុំ B អញ្ចឹងយើងដាក់ minimum មុំ B តោះអូខេអានេះគូតាងដោយ1យើងមើលពុយទៀតអញ្ចឹងមើលករណីទៀតបើសិនតែគ្រូបន្លាយវាឥឡូវគូបន្លាយនេះខាងនេះបន្លាយវាមកខាងនេះម្ដងអញ្ចឹងមានថានេះគឺបានតែកោតកាយមួយទៀតនេះកោតកាយកន្លែងនឹងតោះអញ្ចឹងបើសិនតែគូបន្លាយកន្លែងហ្នឹងអញ្ចឹងយើងមើលអាមុំនេះវាស្មើនឹងមុំឯគេវិញស្មើនឹងមុំនេះម្ដងកន្លែងហ្នឹងណាអូខេអញ្ចឹងអាហ្នឹងគឺដូចគ្នាដែរអញ្ចឹងបើយើងក្នុងត្រីកោណនេះគេឥឡូវវាសេខាងនេះមកទៅតោះត្រីកោណដាក់ស្មើគ្នាយើងមើលត្រីកោណរបស់យើងអញ្ចឹងបើគូបន្លាយខាងនេះម្ដងបន្លាយមានថាត្រីកោណនេះថាអូខេត្រីកោណហ្នឹងអញ្ចឹងចំពោះត្រីកោណហ្នឹងយឹកបានអីគេនេះវាបានអាមុំ B នោះជាមុំមុំកាយអញ្ចឹងចំពោះតែកោន D B C តា D B C កែងត្រង់អីគេអូខេកែងត្រង់មកអូខេកែងត្រង់ត្រង់ B អញ្ចឹងយើងទាញរកស៊ីននោះដូចគ្នាអញ្ចឹងគូបានថាស៊ីននោះនេះមុំនេះមុំ B អូខេស៊ីននេះមុំ Bគឺស្មើគេជ្រុងឈោមនៅលើ E E ប៉ូអញ្ចឹងតែកោននឹងបើសិនតែគូចង់អូខេ sorry នេះគូយកមុំមុំ D ដូចគ្នាអញ្ចឹង sin នេះមុំ D នេះមុំ D នេះតើ sin នេះមុំ D គឺស្មើអាជ្រុងឈោមនេះគឺ A គឺស្មើនឹង BC ទៅលើ A អូ BC ឬក៏អីគេឬក៏ A អញ្ចឹងអានេះគូអាច say A លើគេ E ប៉ូទីនោះគឺ D DC អញ្ចឹងគូដាក់ D DC តោះឥឡូវគូចង់បាន D DC អញ្ចឹង DC ហ្នឹងគឺជាកម្មនី
ដេសេគឺជាអង្កត់ចិត្តនៃរងរវងអង្កត់ចិត្តនៃរវងគឺស្មើនឹងម៉ានស្មើនឹង2នៃកាមអញ្ចឹងក៏ដាក់ថា2 2អ៊ីអញ្ចឹង2អ៊ីស្មើនឹងគេស្មើនឹងអាលើអីគេស៊ីនីមុំមុបដេតោះឥឡូវយើងមើលបន្តទៀតអញ្ចឹងអានេះមុបដេនេះជាមួយមុំអានេះគឺជាមុំអីគេចរៈក្នុងវងវាស្កាត់ធ្នូ B សៃរូបរួមគ្នាអញ្ចឹងស្កាត់ធ្នូ B សៃរូបគ្នាគូទេញបានយកដោយសារតែគូបានវិចារប្រាប់នេះម្ដងហើយគឺថាវាស្កាត់ធ្នូរួមអញ្ចឹងពពកចេះមើលឯកន្លែងហ្នឹងអញ្ចឹងអានេះគូអត់វិចារតិចទេគូដាក់យកតែម្ដងតោះអូខេអូខេអញ្ចឹងគូទេញបាន2អ៊ីតោះស្មើនឹងគេស្មើនឹង A នៅលើនេះដោយសារតែមុំ D គឺស្មើនឹងមុំ A អញ្ចឹងគូអាចសរសេរថា sin នៃមុំអូខេ sin នៃមុំ A អានេះគូអាចតាំងវាដោយ2ឥឡូវបើសិនតែគូរកអានឹងរួចហើយគូគូមួយទៀតឥឡូវគូចង់គូកន្លែង A នេះម្ដងដើម្បីរកឲ្យគ្រប់មុំដឹងថាវាបានរត់គ្រប់តម្លៃដែរឬទេអញ្ចឹងយើងត្រូវរកឲ្យគ្រប់មុំមួយវាអញ្ចឹងបើសិនតែគូគូកន្លែងនេះគូបានអានេះតាងអានេះដោយអឺមួយទៀតចុះអូខេអូខេអញ្ចឹងបើសិនតែគូតលាក់មកកន្លែងនេះអូខេទៅនេះនេះគូតលាក់មកកន្លែងនេះអញ្ចឹងមានន័យថាគូបានតែកោមួយទៀតអញ្ចឹងតែកោនេះអានេះគឺជាអ៊ីអានេះក៏ជាអ៊ីដូចគ្នាអញ្ចឹងអានេះប៉ុន្មានអានេះគឺ90ដឺក្រេចរិតកន្លះវងតោះអូខេអញ្ចឹងបើសិនតែគូគូហ្នឹងគូបានតែកោនេះគេអូខេឥឡូវយើងមើលទៅអស់គ្នាអញ្ចឹងតែកោអឺសេសេអាចឹងជាពុះតែកោនអឺសេអាកែងត្រង់ហ្គេអូខេកែងត្រង់តោះត្រង់សេតើអត់អូខេកែងត្រង់ត្រង់ស៊ីចឹងកែងត្រង់ស៊ីយើងប្រើស៊ីនុសរបស់យើងមកនេះគូមើលឃើញថាមុំនេះវាស្មើនឹងអីគេស្មើនៃមុំខាងនេះតើអត់អូខេឥឡូវបើគូចង់ដូចថាតែយើងចង់បានមុំអីគេឥឡូវយើងមើលរបស់យើងបានមុំ B ហើយនឹងមុំអីគេមុំ A អញ្ចឹងយើងនៅខ្វះមុំC មួយទៀតអញ្ចឹងមុំ C គូតលាក់មកខាងនេះវិញអូខេតលាក់មកខាងនេះវិញតលាក់មកខាងនេះបានយើងទាញទៅយើងចង់មុំC អូខេអញ្ចឹងកន្លែងនេះមុំនេះវាមានរង្វាស់ស្មើគ្នាតើនេះដោយសារតែវាស្កាត់ធ្នូគេរួមស្កាត់ធ្នូ B BA រួមអញ្ចឹងគូយកតលាក់ខាងនេះវិញអូខេតលាក់ខាងហ្នឹងអញ្ចឹងអានេះ AA ដូចគ្នាយើងបានតែកោនE B B A តាអញ្ចឹងយើងកែកណ្ដឹងតិចតិចអញ្ចឹងយើងបានតែកោន E B B A E B តាអញ្ចឹងកែត្រង់អីគេកន្លែងហ្នឹងគឺកែត្រង់B ដដែលនេះ B នេះមានន័យថាអង្កត់ផ្ចិតនេះអញ្ចឹងអានេះគឺ90ដឺដឺក្រេព្រោះអាហ្នឹងជាត្រីកោណចរិតកន្លះរងរវងអញ្ចឹងយើងតែងរកអីគេយើងចង់បាន sin តើអត់អូខេចឹងគូតេង sin នៃមុំ e មកចឹង sin នៃមុំ e តោះ sin នៃមុំ e យើងស្មើអីគេជ្រុងឈោមនៅលើ e ពោយើងមើល e របស់យើងឈោមរបស់យើងគឺអីគេអាកន្លែងនេះតើអត់អញ្ចឹងតមមុំ c គឺអសរ c នេះតែគូគូសទៅវារៀងអាលុបបាត់តិចអញ្ចឹងមានន័យថា c នៅលើអីគេតោះ c នៅលើ e ពោរបស់យើងគឺ d អូខេ a d តោះអូខេអានេះគឺ a អឺតោះ a អឺ a d តែមួយឯងដោយសារតែវាជាអង្កត់ចិត្តនៃរងរងវងតោះឥឡូវអានឹងគឺជា2 ear គូទាយរកអីគេទាយរក2 ear តោះអញ្ចឹងគូបានអីគេអសេនៅលើអីគេនៅលើ sin នៃមុំ e អញ្ចឹងគូមើលម្ដងទៀត
អាមុំនេះជាមួយមុំអីគេអូខេជាមួយមុំ C នេះគឺវាស្មើគ្នាតើដោយសារតែគេគូបានវិចារកន្លែងនេះហើយអាហ្នឹងគឺជាមុំចរិតស្កាត់ធ្នូអីគេស្កាត់ធ្នូរួមគ្នាក្នុងរង្វង់តែមួយនេះស្កាត់ធ្នូ B BA រួមគ្នាអញ្ចឹងគូទាញកន្លែងហ្នឹងគូដាក់ឈប់ដាក់ E ហើយគូដាក់អីគេម្ដងដាក់ C ម្ដងអញ្ចឹងអូខេអញ្ចឹងយើងទាញរក2 A យើង C 2 A មក2 A ស្មើនឹងម៉ាន C នៅលើ C នៃមុំមុំ C ចានេះគូតាំងដោយ2អូមិនយើងតាំងនេះ1 2ចានេះគូតាំងដោយ3អូខេអញ្ចឹងឃើញថាតាម1 2និង3តែឥឡូវគូដាក់ថាតាម1អឺ2ហើយនឹង3តាម1និង2និង3គូអាចដូចនេះយកតែម្ដងអូខេដូចនេះយើងបានអីគេអានៅលើស៊ីននីមុំអាស្មើនឹងអីគេស្មើនឹង B នៅលើស៊ីននីមុំ B ស្មើនឹងអីទៀតអឺ C ស៊ីននីមុំមុំ C ហើយស្មើនឹង2 2A អញ្ចឹងអានេះគេឲ្យឈ្មោះថាទ្រឹស័យបត់ C ស៊ីននោះរបស់យើងអូខេអញ្ចឹងក្នុងការស្រាយហើយយើងបានជារូបមន្តយកទៅប្រើប្រាស់តែម្ដងប្រភេទលំហាត់គឺយើងអត់បាច់ស្រាយទៀតទេគឺយើងគ្រាន់តែយករូបមន្តទៅគណនាដើម្បីចែកចំចម្លើយអូខេអញ្ចឹងបងប្អូនដែលមានការឆ្ងល់ហើយនឹងការចង់ដឹងថាអានឹងបានមកពីណាអញ្ចឹងបងប្អូនមើលរបៀបនៃការស្រាយហើយអាចអនុវត្តផ្សេងទៀតបានព្រោះនេះវាមានច្រើនករណីអញ្ចឹងគូស្រាយនេះករណីវាជាមុំស្រួលអញ្ចឹងបងប្អូនអាចសាកបន្ថែមទៀតដើម្បីឲ្យយើងខ្លួនឯងនឹងកាន់តែបកកាយជាងមុនអូខេចំពោះវីដេអូរបស់គ្រូប៉ុណ្ណឹងគឺមានតែប៉ុណ្ណឹងទេបាទអរគុណច្រើន